ចុះពូនេះមុខរៀងស្ងួតស្ងាត់ជាងគេម៉េះ អឺចែអើយអីគ្នាសើចមិនសមបើនៅផ្ទះវាប្រពន្ធវាមានរឿងអាញ៉ែអាញ៉ៃដូចមន់វន់ហ្មងអញ្ចឹង យីចឹងគាត់ចេះបើកឡានអត់ អឺដឹងមិនចែបើខ្ញុំវិញចេះបើកតាមម៉ូតូអាមកគេចេះបើកឡានទេខ្ញុំធ្លាប់តែបើកឡានដឹកគ្រឿងសំណង់ឯងមានបានបើកបរដែរមានតែបងនេះចែអានេះមិនចេះបើកឡានតាអីមានបានបើកបរទៀតចែចង់ឲ្យវាបើកដឹកអីមែន មានអីពូនៅក្រុមហ៊ុនខ្ញុំឥឡូវពងខ្វះតកងឡានអញ្ចឹងខ្ញុំចង់រកអ្នកបើកឡានអញ្ចឹងណា អឺស្ដាយចែពួកខ្ញុំអត់ចេះបើកឡានចាញ់អាមកឯងសំណាងហើយមានបានបើកបរស្រាប់ទៀតហ៎ អញ្ចឹងបាច់ម៉ាទៅបើកឡាននៅក្រុមហ៊ុនខ្ញុំហ្មងអញ្ចឹង ជុំយ៉ាងមកសំណាងគេឲ្យបើកឡានបើគាត់មិនដែលមានឡានជីផងអើចាត់តួសំណាងឯងអត់ណែហេស្អីគេទៅបងអើបើគេអូស្ត្រាលីឡាគីរសជាតិដើមបើគេអូស្ត្រាលីឡាគីរសជាតិហឹលបើមួយនេះបើគេអូស្ត្រាលីឡាគីរសជាតិប៊ីហឹលកូរ៉េអឺបើគេអូស្ត្រាលីឡាគីរសជាតិដើមនេះឆ្ងាញ់ហ៎បងចំណែករសជាតិហឹលនេះក៏ឆ្ងាញ់ដែរមេនេះឯងសាករសជាតិមីហឹលកូរ៉េមួយទៀតមើលទើបតែចេញថ្មីឆ្ងាញ់ដូចគ្នាយ៉ាងអឺហើយជប់ដែររសជាតិមីហឹលកូរ៉េនេះហឹលហឹលឆ្ងាញ់ហ៎បងបងគេអូស្ត្រាលីឡាគីនេះរសជាតិឆ្ងាញ់ចូលមាត់បងឆ្ងាញ់ហ៎បានហូប